្នុងលោកនេះមានរឿងច្រើនណាស់ដែលយើងប្រហែលជាគ្មានពេលគ្រប់គ្រាន់ដើម្បីដឹងរឿងទាំងអស់ហ្នឹងឯងចឹងតោះឆ្លាតតិចថាយើងដឹងរឿងណាដែលមានប្រយោជន៍ដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងរីករាយបើមិនចឹងឯងយើងមានទុកច្រើនណាស់អ្នកខ្លះទៅឆោតដូចថាខ្លួនឯងភ័យឯងទៅមើលរឿងខ្មោចរឿងកាប់រឿងចាក់រឿងអាកររឿងធ្វើបាបហើយដល់ចឹងវាធ្វើឲ្យចិត្តនឹងរឹតតែភ័យរន្ធត់ហើយហ្នឹងវាមានអីចំណៃល្អសម្រាប់ផ្លូវចិត្តវាធ្វើឲ្យយើងនឹងតក់ slot កាន់តែខ្លាំងឡើងអញ្ចឹងតើឡើយយើងអាចរកចំណៃល្អល្អកុំឲ្យខួរក្បាលយើងនឹងខ្លាយទៅជាធុងសម្រាមដើរតែមិនសមរឿងអាគេឆ្លោះគ្នាអាគេជេរគ្នាអាគេស្អប់គ្នាអាគេចាក់ចុចគ្នាអារឿងគេអត់ប្រយោជន៍សោះហ្នឹងជួនកាលយកមកធ្វើឲ្យខ្លួនឯងក្តៅក្រហាយជួនកាលទៅមើល comment ក្នុង Facebook ហ្នឹងគេជេរដល់ណាហើយប្រឹងជេរគេទៀតតែអានឹងវាក្តៅទាំងយើងវាក្តៅទាំងគេវាក្តៅទាំង Facebook ហ្នឹងទៀតវាខ្លាយទៅជាwheels facebook នឹងវាខ្លាយទៅជា wheel សម្រាមហើយក៏វាមានកំណប់មាសកំណប់ពេជ្រនៅនឹងនេះប៉ុន្តែភាគច្រើនគឺថាឃើញ wheel សម្រាមនឹងច្រើនណាស់អញ្ចឹងតើឡាយើងឆ្លាតកុំឲ្យដើរប្រមូលសម្រាមវាជាប់មេរោគមកជាមួយតើយើងរើសមើលរបស់ណាជាមាសជាពេជ្រជារបស់មានតម្លៃចាំយើងមកទុកដាក់នៅក្នុងចិត្តរបស់យើងដូចគ្នានឹងកម្មវិធីក្នុងទូរទស្សន៍ក្នុងកម្មវិធីក្នុងវិទ្យុឬក៏នៅក្នុងអ៊ីនធឺណិតផ្សេងផ្សេងបើយើងប្រមូលព័ត៌មានទិន្នន័យល្អល្អមកទុកក្នុងចិត្តរបស់យើងធ្វើចិត្តរបស់យើងនឹងវារីករាយវាសប្បាយបើនៅក្នុងធម៌លោកហៅអារម្មណបច្ច័យនឹងមានន័យថាអារម្មណ៍ខាងក្រៅនឹងវាជាបច្ច័យនាំឲ្យចិត្តរបស់យើងនឹងសប្បាយរីករាយប៉ុន្តែបើថាបើអារម្មណ៍ដែលយើងរើសមកនឹងវាអាក្រក់អាក្រក់ធ្វើឲ្យចិត្តរបស់យើងនឹងមួម៉ៅដែរអញ្ចឹងសំខាន់យើងត្រូវតែឆ្លាតជ្រើសរើសយកព័ត៌មានណាល្អសិភៅណាដែលមានការអប់រំកម្មវិធីណាដែលផ្ដល់ចំណេះដឹងបន្ថែមឬក៏និយាយជាមួយបុគ្គលណាដែលនាំឲ្យចម្រើនចិត្តអានឹងទើបធ្វើឲ្យជីវិតនឹងបានរីករាយហើយបានស្រស់ស្រាយហើយនឹងចម្រើនដោយកុសលធម៌គុណធម៌និងចំណេះដឹងហើយធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនអរគុណច្រើនចង់លើកយកគូការខ្លះខ្លះសម្រាប់សាងសុភមង្គលក្នុងជីវិតនឹងមើលចង់ share ចូលនៅក្នុង page សិននិយាយពីរឿងមនុស្សយើងនឹងឲ្យតម្លៃទៅលើទ្រព្យសម្បត្តិបើឈ្មោះថាអ្នកមានពិតប្រាកដហ្នឹងវាមិនមែនមានតែទ្រព្យសម្បត្តិមួយមុខទេអ្នកមានវាមានអ្នកមានខាងក្រៅមានខាងក្នុងនឹងមានសម្បត្តិខាងក្រៅហ្នឹងដូចតែមានរូបសម្បត្តិស្អាតបាតសមរម្យមានសុខភាពល្អអញ្ចឹងតែហ្នឹងទី1ទី2មានទ្រព្យសម្បត្តិលុយកាក់ផ្ទះសម្បែងដីធ្លីស្រែចម្ការរបស់លោកប្រើប្រាស់ច្រើនអាហ្នឹងមួយផ្នែកទៅទ្របដែរប៉ុន្តែមិនជាលក្ខណៈថាសរុបថាជាអ្នកមានទ្រព្យសម្បត្តិនៅឡើយទេទី3មានញាតសម្បត្តិមានគ
េស្រឡាញ់ចូលចិត្តច្រើនញាតហ្នឹងវាមាន2មួយញាតសាច់សាលោហិតជាប់សាច់ឈាមមួយទៀតជាញាតមិត្តបងប្អូនដែលស្គាល់គ្នាទោះជាមិនជាប់សាច់ឈាមអីក៏ដោយមានគេស្រឡាញ់គេចូលចិត្តច្រើនទី3នោះគឺថាមានយសសម្បត្តិមានកិត្តិយសគេឈ្មោះមានឋានៈបុណ្យស័ក្តិច្រើនខ្ពស់ចឹងទៅមានមុខមានមាត់ក្នុងសង្គមតែទី5មានពតសម្បត្តិគឺកូនចឹងហ្នឹងសម្បត្តិខាងក្រៅប៉ុន្តែមិនប្រកាសថាមានខាងក្រៅហ្នឹងឈ្មោះថាមានជាអ្នកមានពិតប្រកាសអត់ទេមានរូបស្អាតប៉ុន្តែព្រោះការអ្នកខ្លះកើតទុកមានទ្រព្យសម្បត្តិច្រើនជួនកាលជីវិតហ្នឹងមិនសូវជាសบายញៀនបងប្អូនញាតមិត្តច្រើនប៉ុន្តែវាទៅជារឿងខ្វល់ទៅវិញមានឋានៈបុណ្យស័ក្តិធំប៉ុន្តែមិនប្រកាសថាបានសេចក្តីសុខទេមានកូនជួនកាលកូនធ្វើឲ្យយើងកើតទុកទៅវិញក៏មានដែរអញ្ចឹងបានជាយើងត្រូវមានសម្បត្តិខាងក្រៅផងហើយមានសម្បត្តិខាងក្នុងផងអាសម្បត្តិខាងក្នុងនេះដែលជួយឲ្យជីវិតនឹងមានសេចក្តីសុខស្ងប់យើងត្រូវការលុយកាក់សម្បត្តិខាងក្រៅដើម្បីធ្វើឲ្យជីវិតនឹងងាយស្រួលរស់អត់លុយពិបាកប៉ុន្តែមិនមែនថាមានលុយហើយបានសុខទេហើយក៏មិននិយាយថាអត់លុយនឹងបានសុខដែរមែនទេគឺថាអត់លុយក៏ពិបាកអាមានលុយហើយគ្មានគុណធម៌រស់នៅនឹងក៏មិនស្អីជាបានសុខដែរហ្នឹងបានតែមានសម្បត្តិខាងក្នុងមាន5ណាទី1លោកហៅសទ្ធាសម្បត្តិភាសានឹងយ៉ាងជ្រៅតិចប៉ុន្តែនិយាយឲ្យស្រួលមានន័យថាចិត្តនឹងជឿជាក់ក្នុងអំពើល្អក្នុងគុណធម៌មានគោលការណ៍ជីវិតមួយថាអំពើល្អនឹងនាំមកនៅសេចក្តីសុខហើយអំពើអាក្រក់នឹងផ្ដល់ទុក្ខលំបាកក្នុងពេលណាមួយមិនខានទេបោកប្រាស់គេកុហកប្រពន្ធឬក៏ថាទៅជេរបន្តិចដាសាគេអំពើនឹងវានឹងជះផលត្រឡប់មកវិញអញ្ចឹងមានគោលការណ៍មួយគឺថាជឿថាត្រូវតែឈរនៅលើគុណធម៌ទើបជីវិតបានសុខអាហ្នឹងជាលក្ខណៈសម្បត្តិខាងក្នុងដែលនាំឲ្យជីវិតនឹងបានសុខអាហ្នឹងយើងហៅថាសទ្ធាសម្បត្តិទី2លោកហៅថាសីលសម្បត្តិមានន័យថារស់នៅប្រកបដោយសីលធម៌ល្អមិនទៅលួចទៅឆក់ទៅប្លន់ទៅសម្លាប់មិនទៅបៀតបៀនគេមិនទៅលួចប្រពន្ធកូនគេមិនទៅកុហកបោកប្រាស់គេទេតែរស់នៅនឹងគោរពសិទ្ធិអ្នកដតីផ្ដល់តម្លៃដល់អ្នកដតីហើយសាងនៅគុណធម៌ប្រចាំខ្លួនហ្នឹងឲ្យបានល្អមនុស្សភាគច្រើនហ្នឹងយើងជួយចិត្តទៅខ្លាចសិលណាឬទៅសិលខ្លាចប៉ុន្តែมันគួរណានឹងបើខ្លាចទេពីព្រោះសិលហ្នឹងគឺជាការរៀបចំជីវិតរស់នៅនឹងឲ្យមានសណ្ដាប់ធ្នាប់ល្អសិលនឹងវាមាន2បើនិយាយដោយសង្ខេប1លោកហៅថាវិរតសិលអ្វីដែលគួរជៀសវាងគឺទៅសម្លាប់ទៅលួចទៅឆក់ទៅប្លន់ទៅចាប់កូនប្រពន្ធគេអីចឹងទៅកុហកបោកប្រាស់គេអីចឹងទៅអាហ្នឹងត្រូវជៀសវាងហើយពីព្រោះ
បើធ្វើអញ្ចឹងវានាំទុកដល់ខ្លួនឯងនាំទុកដល់ប្រពន្ធកូនគ្រួសារហើយសង្គមហ្នឹងក៏មិនបានសក់ដែរអាហ្នឹងវារិទ្ធសិលដែលច្បាប់រដ្ឋអីបង្កើតមកហ្នឹងគឺដើម្បីការពារកុំឲ្យមនុស្សធ្វើអាក្រក់នឹងឯងលើមនុស្សរក្សាគុណធម៌នឹងបានផែមិនសូវពវល់លវលបលិះមិនសូវលវលអ្នកច្បាប់ការពារច្បាប់ច្រើនឯងអាហ្នឹងវារិទ្ធសិលអ្វីដែលគួរជាបន្ទាប់ពីចារិទ្ធសិលអ្វីដែលគួរតែធ្វើឧទាហរណ៍ថាពាក្យសម្ដីគួរសមញញឹមរស់រេរាក់តាក់ចេះទទួលភ្ញៀវចេះគួរសមជាមួយបងប្អូនឬក៏ថាបើសិនជា receptionist ចាស់អ្នកធ្វើការងារទទួលភ្ញៀវចាស់បើមិនចេះរស់រេរាក់តាក់មិនចេះគួរសមមានណាមករកស៊ីជាមួយយើងmarketing ចាស់បើមិនទៅចេះទៅនិយាយលើកទឹកចិត្តអីអីអញ្ចឹងធ្វើម៉េចនឹងអាចរកស៊ីបានប៉ុន្តែមិនបើមិនបានន័យថាឲ្យនិយាយបោកប្រាស់គេណាយើងពាក្យថាសិលហ្នឹងគឺថាមិនមែនសម្រាប់តែយាយតាទៅវត្តឬក៏សម្រាប់តែលោកនៅវត្តទេសិលហ្នឹងជាគុណធម៌ជាគ្រឿងអលង្ការខាងក្នុងហ្នឹងហ្មងធ្វើឲ្យជីវិតហ្នឹងបានសុខអញ្ចឹងកុំឲ្យយល់ច្រឡំអញ្ចឹងទី2ដើម្បីឲ្យរស់នៅបានសុខគឺត្រូវមានសីលសម្បត្តិណាទី3លោកហៅថាចាកៈសម្បត្តិមានឲ្យបើមានទ្រព្យសម្បត្តិហើយកុំកំណាញ់កុំទុកយកតែម្នាក់ឯងចេះជួយសង្គ្រោះដល់អ្នកដទៃដបងផុតហ្នឹងជួយសង្គ្រោះកូនប្រពន្ធមាតាបិតាហើយពង្រីកសេចក្តីស្រឡាញ់ហ្នឹងទៅដល់ជននៅក្នុងសង្គមទាំងអស់អ្នកក្រីក្រពិបាកតោកយ៉ាជួបគ្រោះថ្នាក់អីផ្សេងផ្សេងហ្នឹងយើងជួយតាមលទ្ធភាពដែលយើងជួយទៅបានអាហ្នឹងជាការសាងនៅមិត្តភាពជាការទទួលខុសត្រូវសង្គមមួយដែលយើងត្រូវតែធ្វើដើម្បីជាការចូលរួមកសាងសង្គមផងជាការកសាងបុណ្យសម្រាប់ខ្លួនយើងផងការជួយសង្គមអ្នកដទៃត្បិតថាវាអស់មែនគេទទួលបានសេចក្តីសុខហើយប៉ុន្តែយើងវាបានសប្បាយចិត្តនៅក្នុងធម៌លោកហៅថាជាបុណ្យហ្នឹងហើយបុណ្យហ្នឹងជាពូជមួយសម្រាប់ឲ្យយើងនឹងបានភ្លឺថ្លាទៅថ្ងៃក្រោយទៀតទោះគេស្រឡាញ់គេជួយចិត្តគេរាប់អានទៅរស់ស៊ីទៅក៏ចេះតែកើនឹងដែរតែទី4វិជាសម្បត្តិគេចំណេះដឹងជំនាញអញ្ចឹងបានសម្រាប់ជីវិតនឹងចាំបាច់ត្រូវតែមានចំណេះដឹងនឹងបានវាបានសក់បានវាអាចមានលទ្ធភាពរចំណូលទទួលជាទទួលទានបានគ្រប់គ្រាន់ខ្វះចំណេះហ្នឹងវាពិបាកអញ្ចឹងវាជាសម្បត្តិមួយខាងក្នុងបើទោះជាភ្លើងឆេះផ្ទះចោលលួចប្លន់ទ្រព្យសម្បត្តិទៅប៉ុន្តែបើមានចំណេះហ្នឹងអាចរស់បានយូរអញ្ចឹងបានត្រូវប្រឹងប្រែងកូនអ្នកក្រពិបាកអីមិនហ្នឹងក៏តស៊ូម៉ែឪហ្នឹងក៏ត្រូវជំរុញកូនបើថាខ្វះទ្រព្យសម្បត្តិក៏ត្រូវតែលើកទឹកចិត្តកូនហ្នឹងរកវិធីសាសនាឲ្យកូនបានរៀនខ្ពង់ខ្ពស់ព្រោះបកូនចេះដឹងមួយអាចជួយលើកស្ទួយដល់មកគូសាឬក៏មនុស្សម្នាក្នុងភូមិស្រុកនឹងបានច្រើនហើយទី5ហ្នឹងគឺបញ្ញាសម្បត្តិខុសពីវិជ្ជាបន្តិចវិជ្ជាហ្នឹងគាត់ថាសម្រាប់មុខរបរទទួលទានចំណេះដឹងសម្រាប់ធ្វើកិច្ចការងារចិញ្ចឹមជីវិតទៅប៉ុន្តែបញ្ញានេះការស្វែងយល់នៅតតភាពជាក់ស្ដែងសច្ចធម៌នៅក្នុងជីវិតហ្នឹងពីព្រោះជីវិតរបស់យើងវាមានពេលខ្លះល្អមានពេលខ្លះមិនល្អវាមានពេលខ្លះ
ខាតចំណេញមានពេលខ្លះគេសរសើរមានពេលខ្លះគេនិន្ទាពេលខ្លះបានឡើងបនស័កពេលខ្លះពួកគេទម្លាក់មកវិញពេលខ្លះជួបពេលខ្លះព្រាត់ពេលខ្លះឈឺពេលខ្លះជាជារឿងធម្មតានៃជីវិតហើយដូច្នេះតលមានបញ្ញាមួយទៅទប់ទល់នឹងរឿងរ៉ាវទាំងអស់ហ្នឹងពីព្រោះបើមិនចឹងទេជីវិតនឹងមានទុកច្រើនណាស់ពីពុំនឹងយើងមិនសូវចូលចិត្តទទួលរឿងល្អប៉ុន្តែមិនសូវទទួលរឿងមិនល្អឯងដល់អញ្ចឹងវាកើតទុកហ្នឹងពេលណារឿងល្អប្រត់ប្រាស់បាត់ទៅហើយជួបតែរឿងមិនល្អហ្នឹងអញ្ចឹងបញ្ញាហ្នឹងជួយធ្វើឲ្យជីវិតហ្នឹងវាមាន balance វាដូចថាមានតុល្យភាពរវាងរឿងល្អនិងរឿងមិនល្អហ្នឹងអញ្ចឹងសរុបមកវិញគឺថាដើម្បីខ្លាយជាអ្នកមានដើម្បីរស់នៅបានសេចក្តីសុខហ្នឹងវាតលមានសម្បត្តិខាងក្រៅផងសម្បត្តិខាងក្នុងផងសម្បត្តិខាងក្រៅមានរូបសម្បត្តិកាយសម្បត្តិហ្នឹងគ្រប់គ្រាន់សុខភាពល្អពីទ្រព្យសម្បត្តិមានលុយកាក់ច្រើនទី3ញាតិសម្បត្តិមានញាតិមិត្តបងប្អូនហ្នឹងច្រើនយសសម្បត្តិមានកិត្តិយសគេឈ្មោះក្នុងសង្គមមានបុណ្យស័ក្តិបុត្រសម្បត្តិមានកូនសម្រាប់បន្តពូជពង្សវង្សត្រកូលមានទាំង5នេះក៏មិនទាន់ឈ្មោះថាជាអ្នកមានពិតប្រាកដដែរតលមាន5ខាងក្នុងទៀតសម្បត្តិខាងក្នុងមានសទ្ធាសម្បត្តិជឿជាក់មានគោលការណ៍មួយស្រឡាញ់អំពើល្អទី2សីលសម្បត្តិរស់នៅដោយសីលធម៌គុណធម៌ទី3ចាកសម្បត្តិគឺចេះបរិច្ចាគជួយសង្គ្រោះដល់អ្នកដទៃទី4វិជាសម្បត្តិមានចំណេះដឹងសម្រាប់ចិញ្ចឹមជីវិតបានល្អទី5មានបញ្ញារៀបចំចិត្តគំនិតដើម្បីទទួល